ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះគឺខ្ញុំនឹងបង្ហាញពីរបៀបយើងបិទទៅលើមុខងារ TalkBack ណាហើយចំពោះការបិទទៅលើមុខងារ TalkBack គេឲ្យតែទូរស័ព្ទដៃ Android ឲ្យតែយើងច្រឡំដៃចុចប៉ះឲ្យមួយទៅគឺវានឹងចេញបែបនេះហើយហើយចំពោះការចេញបែបនេះគឺដែលយើងអូសដៃទៅលើម្រាមដៃពីរណាទៅវាដើរចំពោះការជាប់និយាយបែបហ្នឹងគឺទីមួយគឺយើងអាចដោះទៅលើអឺយើងដោះទៅលើ បើចាំយើងចូលទៅ setting ដោះទៅយើងអាចចុចទៅលើ volume សលេង volume សលេងទាំងពីរហ្នឹងហើយ power ឲ្យជាប់ចំនួន3វិគឺវានឹងបិទ auto ហើយប៉ុន្តែករណីខ្លះគឺដោយទូរស័ព្ទខ្លះអីគឺបើទៅឲ្យយើងខូច volume ណាមួយក្នុងចំណោម3ហ្នឹងគឺយើងអត់អាចបិទមុខងារហ្នឹងបានដោយយើងចុចនៅដៃទេដែលយើងចូលទៅក្នុង setting បិទវាណាហើយចំពោះការបិទអត់មានអីពិបាកទេមិនថានិយាយទៅឲ្យតែ Android ឬក៏ iOS វាមាន technique ខុសៗគ្នាប៉ុន្តែចំពោះ Android ឲ្យតែទូទៅមិនថា Oppo, Vivo, Realme អីគឺបត់ដូចតែគ្នាទេនេះប៉ុន្តែបើករណីថាវាខូចអា volume 3ហ្នឹងក្នុងណាមួយអីពេលដែលយើងបិទគឺអត់កើតទេហើយឥឡូវគឺខ្ញុំនឹងបកស្រាយពីរបៀបដែលយើងបិទទៅលើងាយងាយទៅលើអឺពេលជាប់បែបហ្នឹងយើងអាចសាកវិធីនេះបានយើងអាចចុចទី1នេះយើងចុចឲ្យជាប់មកចំនួន3វិមកគឺវានឹងបិទ auto ហើយ មុខងារតបវិញបានបិទ នេះពេលបិទអញ្ចឹងគឺយើងអឺអាចប្រើទូទៅបានវិញហើយឃើញអត់យើងដោះអញ្ចឹងគឺអាចដោះបានហើយប៉ុន្តែបើករណីថា volume 3ហ្នឹងក្នុងចំណោម1ក្នុងចំណោម3ហ្នឹងវាខូចគឺយើងអត់អាចដោះបានទេអញ្ចឹងគឺយើងមានតែចូលនៅ setting ចូល setting ហើយយើងវាយទៅលើអឺកន្លែង search រកឈ្មោះហ្នឹងគឺយើងវាយពាក្យថា TalkBack T A I K ហើយវានឹងចេញមកលើគេអ្នក TalkBack យើងចូលមកហ្នឹងមកទីហោថាបើទីហោថាវាបើកខ្ញុំទីហោឲ្យដើម្បីឲ្យបងប្អូនងាយយល់ណាដោយសារថ្មីអឺយើងបាត់មកហើយទីហោថាវាជាប់បើយើងបាត់អាសលេងអា volume ហ្នឹងវាអត់ចេញណាទូរស័ព្ទផ្សេងគឺយើង clear ចេញមកនិយាយទៅគឺខ្ញុំធ្វើវីដេអូនេះដើម្បីពួកឯងងាយតែហត់ថាវាជាប់បែបហ្នឹងហើយ volume ហ្នឹងយើងអត់អាចចុចបាត់ទេយើងចុចទៅគឺវាបាត់ទេអញ្ចឹងគឺដើម្បីយើងចូលទៅ setting បាត់វាហើយចូលទៅ setting បាត់គឺអត់មានអីពិបាកបងប្អូនគឺយើងអាចអឺអូសដៃពីរអញ្ចឹងនិយាយទៅគឺតម្រូវយើងដូរដៃពីរមិនថាឆ្វេងស្ដាំលើក្រោមអីយើងអូសដៃពីរហើយបើថាវាអត់ចុចអត់បានអញ្ចឹងគឺយើងចូលទៅ setting ដោយដែលវីដេអូដែលខ្ញុំបង្ហាញអញ្ចឹងយើងចុចពីរដងហើយយើង search យើងចុចពីរដងដែរហើយយើងវាយអក្សរវាយតែមួយទេយើងវាយ T A A A I K វានឹងចេញនៅលើគេអញ្ចឹងយើងចូលមកយើងចុចពីរដងទៀតមកហើយពេលអាលើគេនេះអាពាក្យអាលទ្ធផលចូលប្រើយើងចុចកន្លែងហ្នឹងមកចុចពីរដងដែរមកហើយយើងចុចកន្លែងឈប់នេះចុចពីរដងដែរមកកន្លែងហ្នឹងគឺវានឹងបិទដែរបងប្អូនអញ្ចឹងបើឧទាហរណ៍ថាយើងអត់អាចបិទអានេះបានតែយើងចូលទៅបិទក្នុង setting ហើយវីដេអូគឺរៀងវែងទេដោយសារខ្ញុំធ្វើវីដេអូនេះដើម្បីបញ្យល់ពុកម៉ែបងប្អូនឧទាហរណ៍ថាយើង volume 3ហ្នឹងក្នុងចំណោមមួយវាខូចគឺយើងអត់អាចចកត់បិទ auto អញ្ចឹងបានទេអញ្ចឹងដើម្បីយើងបិទបានតែយើងចូលទៅ setting ហើយយើងវាយឈ្មោះពាក្យដែលជាប់ហ្នឹងគឺ TalkBack ហើយយើងចុចបិទទៅគឺបានហើយហើយវីដេអូគឺមានតែប៉ុណ្្នឹងដែរអរគុណពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានមើលវីដេអូមួយនេះតាំងពីដើមរហូត។